rung cất rung tịch rô li xong tịch đu ách cô lan cân Ngu pro đây ôn mi lùi đồ chật Pì rù ớt xâm lệnh Pì rù nà Pì rù đây chứ phê tia phê ngay chẳng Bật mang có ai xâm lệnh Hà chứ phê tia phê nâng Lưu xâm lệnh pì rù chẳng nà គ្នាចង់ស្ដាប់អញធ្វើឲ្យគ្នាស្ដាប់បន្តិចមកអូខេអញទៅស្ដាប់ទៅអញ្ចឹងតាក់តាក់តាក់អាយអូនេះមកនេះលឺឡើងថ្លង់ហើយឡាក្រក់ស្ដាប់ហើយបាននិយាយពីរឿងក្លិនវិញឡើងហួងវាជាថាប្រួនទៅកើតអាមសពចាញ់31ចាំមើលថ្ងៃនឹងចាក់ពី01ដល់99មកវាខោទៀតអត់មីអូអូយខ្មោចខ្មោចអេខ្មោចស្អីចាចាខ្ញុំស្មានតែខ្មោចអេលវយោមុខឯងស្អាតប៉ុណ្ណឹងដែរមកថាឯងមុខដូចខ្មោចចាប់តែមកណាមកហើយថ្ងៃនឹងចាក់អត់ចាក់ចាចាអង្គ96 97 98 99អស់ហើយហើយអស់ហ្មងចែអស់50000ចុះពាក់សិនយីចុះពាក់ទៀតហ៎ចុះពាក់លោតំងហ៎ដរណសំឡាញ់ព្រោះហើយជាទីនេះហើយច្បាស់អត់ច្បាស់ណាសំឡាញ់ព្រោះកាលគ្នានៅអាមេរិកគ្នាយកសពឃើញទីនេះអើយអើយស្អីនឹងសំឡាញ់គ្នាក៏មិនស្គាល់ដែរមិនដឹងស្អីទេហើយអោះនិយាយអញ្ចឹងជាខំហមមកពីអាមេរិកមកដល់ស្រុកខ្មែរនេះមកតាមយោសំយេគ្នាមកតាមការយោសពងាត់ No កុំទន់អើស្លាប់អីជួយគ្នារកនារីក្នុងសុបិនសិនចាំរកឃើញចាំស្លាប់ទៅគ្នាជប់ខត់ឯងហើយតោះគ្នាដូចជាអស់កម្លាំងណាស់ទៅរកអូថែសម្រាប់សិនហើយអាយុកាន់តែច្រើនវ័យក៏កាន់តែចាស់លះបងអស់ហើយកម្មកលែអស់នឹងងណាយបងប្អូនឃើញបបោមកក្រហមអញ្ចឹងណាតែគិតថាខ្ញុំហូបមឡូស្លាអីនោះណាមែនតែលៀបក្រែនតាលៀបកុំឲ្យប្រែបបោមាត់ហ្នឹងណាអូទីបំផុតយឺរកឃើញអូតែហើយមែនហើយអូតែនេះពិតជាស្រស់ស្អាតណាស់មែនហើយពេលឃើញភ្លាមគួរឲ្យចង់នៅតោះតែស្វាវារៀងទៅបន្តិចប៉ុន្តែមិនអីទេយើងចូលចិត្តតោះយើងចូលទៅសំឡាញ់អើឈប់សិនសំឡាញ់យឺរកម្ចាស់គេសិនទៅប្រយ័ត្នគេថាយើងជាចោរណាអូខេអញ្ចឹងក៏បានដែររកម្ចាស់គេឲ្យឃើញសិនចាំយើងចូលទៅទាំងពីរនេះអូនោះបាយជីលោកយាយម្នាក់នោះហើយជាម្ចាស់អូតែនេះតោះយើងទៅជំរាបសួរលោកយាយអើហើយមានការអីអាចារ្យលោកយាយលោកយាយជាម្ចាស់ហូថៃនោះមែនអូតែអូតែស្អីវិញស្អីគេអាចារ្យយាយអត់ស្គាល់ឯនេះអត់ស្គាល់អស្គយ៉ាងម៉េចនោះអូតែលលោកយាយជាម្ចាស់អូតែលនោះមែនជុំអាចារ្យពីអ្នកនេះមកពីណាមកពីណៃមិនអស្គលោតដល់ខ្មោចអូអាហ្នឹងគេមិនហៅអូតែលទេចៅមិនមែនអូតែលហើយវាជាស្អីវិញទៅយាយអាហ្នឹងគេហៅថាលោតដល់ខ្មោចលោតដល់ខ្មោចហើយលោតដល់ខ្មោចយើងយើងចូលដីបានអត់យាយចូលដីយ៉ាងម៉េចអានឹងគេຕົកសម្រាប់ដុតទឹកខ្មោចទេហើយអាចារ្យពីណាឯងមកពីណាអូពួកខ្ញុំទៅមកពីអាមេរិកអូមកពីអាមេរិកបាទអាចារ្យឥឡូវយាយសួរមួយមើលសួរមកយាយអាចារ្យឯងចេះភាសាខ្មែរអត់អេយាយដូចកំ្លែងដល់ហើយយាយជាមួយគ្នាឡើងមកលេងយាយមកសួរខ្ញុំចេះខ្មែរអត់ពួកខ្ញុំចេះពួកខ្ញុំចេះទាំងអស់គំថាគោខគើខើងពួកខ្ញុំក៏ចេះដែរអូ
យាយផ្លេចហ្នឹងណាហើយអាចៅមកស្រុកខ្មែរមកកាយអូខ្ញុំមកតាមរកនារីក្នុងសមុទ្រហ្នឹងលោកយាយស្គាល់នាងអត់អេមីងសាកំពុងតែឆាញ់យាយជាមួយពីណាគេហ្នឹងមើលទៅដូចមែនអ្នកភូមិហ្នឹងទៀតនេះមកឲ្យឡើងដូចស្វាអាយ៉ាស្វាហាស្វា2 52ឈើចិត្តយាយសាយាយសា5ទៀតស្រុបមក552អីបានបលៃទៀតដែរតាទៅចៃក្រាវសិននារីក្នុងសបិនបាទលោកចៃស្គាល់ទេអឺហើយនារីក្នុងសបិនចៃឯងឈ្មោះអីខ្ញុំមិនស្គាល់ឈ្មោះទេលោកយាយតែក្នុងយោសពខ្ញុំឃើញនាងមានសត្វត្រឹមនេះហើយសក់ពណ៌ផ្កាឈូកហាថាម៉េចសក់ពណ៌ផ្កាឈូកបាទលោកយាយស្គាល់នាងទេជុំក្រាវកូនខ្ញុំមើលអុយមកគ្រីវកូនខ្ញុំមែនណាមិនដឹងជាល្អយ៉ាងណាទេគ្រីវអើយម៉ែចិត្តបងកុំភាសាចឹងទៀតអាមរិយឲ្យវើយស្គាល់ចៃស្គាល់មកមកតាមយាយមកចៃចៃចៃអើយច្រាវអូយបើហើយជីគាត់មិននៅទេតែមកទៅនេះអូនអូយអេប្រាប់ទៅថាមិនខ្មោចទេច្រាវតាមកចៃឯងអាក្រក់ពេកថាម៉េចមកអាណាក្រក់យាយខោយាយសាថ្មីវិញភ្លាមតិចលែងឲ្យច្បាក់លុយទៅអូយសំទោសចារាវស្អាតយាយចឹងបានធ្វើត្រូវហើយមកចាស់ធ្វើអីថាមកថែមលេខ2ទៀតហ្នឹងណាច្បាក់អត់អូយខ្ញុំមិនច្បាក់ទេទៅហើយចាក់លេខស្អី552ប្រហែលដាក់50,000ទៀតឲ្យចាយប្រគប100,000អូខេបើអញ្ចឹងខ្ញុំទៅសិនណាចាយហេទៅណាមិនតន់ឲ្យលុយចាយផងអូយចាំស្រូបលេងហ្នឹងហ្មងឪយ៉ាហីមិនប្រាប់ទៅអត់ច្បាក់ទេឥឡូវច្បាក់ទៀតហ៎អឺមកចូលមកអាចៅនារីក្នុងសម្បត្តិខ្ញុំនៅទីនេះមែនលោកយាយចានៅទីនេះចៅតែចាំមកផ្លែតចាំយាយទៅហៅឲ្យបាទវ៉ាវទេសភាពនៃស្រុកខ្មែរពិតជាស្អាតមែនមែនហើយខ្ញុំចូលចិត្តនេះអាចៅមកដល់ហើយអូ my god នារីក្នុងសម្បត្តិខ្ញុំមកដល់ហើយអាយបិសាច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 ម៉ែបិសាចនេះអូអាចៅមិនបិសាចទេនេះកូនយាយតើហឺធ្វើម៉េចកូនលោកយាយចាហើយជន់ណានារីក្នុងសមិនខ្ញុំនេះអូនហ្នឹងហើយណូមិនមែនទេខ្ញុំយកសពឃើញស្អាតហើយរៀងនឹងសក់នឹងតែមិនមែនមុខនឹងទេមុខអក្រក់ណាស់ខ្ញុំមិនយកទេបាចាំមិនយកនៅក្នុងភូមិហ្នឹងអស់ស្អាតធំហ្នឹងហីគិតយ៉ាងម៉េចទៅសម្លាញ់យើងខំហោមមកពីអាមេរិកមកដល់ទីនេះដើម្បីរកនារីក្នុងសមិនតែម្នាក់នេះមុខអក្រក់ណាស់ហើយបាទចឹងហើយមកកុំឲ្យខាត់ជើងតដឹងយាយយកធ្វើប្រពន្ធតែមកតាអូខេលោកយាយម្នាក់នេះខ្ញុំណោហើយមើលមុខដល់មិនសាច់ខ្ញុំមិនយកទេអាបងមិនយកក៏មិនអីដែរចៅលោកយាយបើខ្ញុំចង់ទៅដឹងលោកយាយតើលោកយាយព្រមអត់ហេថាម៉េចចូលតាំងយាយយាយមិនចៃលេងនិយាយមែនលោកយាយលោកយាយព្រមអត់យាយមិនព្រមយ៉ាងម៉េចមិនមកយូរហើយអញ្ចឹងខ្ញុំកក់លុយ10,000សិនហេ10,000ដុល្លារណូ10,000រៀលណែលោកយាយអាទិត្យក្រោយខ្ញុំហៅប៉ាម៉ាក់ខ្ញុំមកបាយបាយអូនយាយបាយបាយអាមេរិកទាំងមូលក៏មិនមើលហើយតែមិនអីទេចិត្តបានប្តីហើយសុវ័យចិត្តណាខ្ញុំស្អាតទៅស្អាតក្មេងក៏ក្មេងមិនមិនមកទៅដឹងខ្ញុំទៅទៅដឹងម៉ែខ្ញុំវិញព្រមលិខិតមិនក៏លេងសើចជាមួយនឹងខ្ញុំម្ល៉េះចៃចៃចៃអើយចៃហេអូចៃនឹងមិនលោតជន់ក្បាលយើងហ្មងមកខ្ញុំស្មានចៃនៅលើផ្ទះហ៎ហើយកើតអីហ្នឹងមិនគួរមើលទៅសែនម៉េចអវ៉ាន់ណែជួយកត់ចៃមើលអឺនិយាយចឹងហើយយកលុយមកសងចៃមែនអូយសងស្អីចៃស៊ីខ្ទេចហ្នឹងអឺខំចាក់អណ្ដែត្រូវឯងហើយលើថាលុយដីអស់ពីកន្លែងទៀតហ៎យកមកលេងអាឆ្នោតហ្នឹងប្រឹងទៅទៅនាងកងតាលាយឯងមើលឈប់បានឈប់ទៅតន់រស់អូយខ្ញុំឈប់ក្បាលណាស់មើលទៅគ្មានកំណត់ផងឥឡូវចូលសាច់រឿងយើងវិញហ
ហើយចាញ់កាត់អីមិនក៏សែតម៉េះអវ៉ាន់ជួយកាត់ចាយមើលចាយស្អាតក៏ស្អាតក្មេងក៏ក្មេងឯងមិនក៏គេមិនមកទៅដឹងចាយពីណាគេចាយថ្ងៃមិញប្រែចាញ់ទៅប៉ុតទីក៏មានបងស្អាតពីរនាក់គេមកពីអាមេរិកគេមកហៅស្ដីទៅដឹងនារីក្នុងសម្បត្តិរបស់គេមិនទៀតចាយមានម៉េចគេតាមមុខចាយដូចបីសាច់ហើយគេទៅដឹងចាយអត់ចាអត់គេទៅដឹងពីណាខ្ញុំគេទៅទៅដឹងម៉ែចាយអវ៉ាន់ជួយគិតមើលសមអត់ខ្ញុំក៏ទៅសមតាសមខ្លាំងទៀតហ៎សមមែនក៏អី